ສະຫຼັບຄົມມະການອາຍທີ່ສະກູອອນລາຍໂອເຄສໍາລັບວິດີໂອນີ້ໄດ້ຂ້ອຍຈັ່ງຍັງປີປະເຈັກຂອງຍັງໄດ້ຍັງກູ້ຈະຖືປະຕໍຈຸມួយນຶງຊີຊັບວິນໂດຟອມໂອເຄໂດຍສານແນວຂອງຄົນສະໜົມປອນຂອງຂ້ອຍມາປະກາດ 3 ປະເຈັກປະເຈັກທີ1ຄືກົກກອງຊັບປະເຈັກທີ2ຄືສະຕອກປະເຈັກທີ3ຄືມາກປະເຈັກຕັ້ງ3ຂ້ອຍນຶງວ່າຫ້າງໃນເປກ້ອຍຂ້ອຍມາສັນຍາຖ້າຂ້ອຍວ່າຫ້າງໃນເປນາເຕີຈັ່ງຂ້ອຍນຶງເລືອກຍົກປະເຈັກຕູດ1ຊັ້ນສໍາລັບຖືໂດຍວິນໂດຟອມຊີຊັບ ໃສ່គេដោយសារតែខ្ញុំនៅជាប់មួយជាពាក់ជាមួយនឹង web application អញ្ចឹង web application នៅច្រើននៅច្រើនមែនតើអញ្ចឹងខ្ញុំចង់ធ្វើ web application ដែលបានជាប់ព្រោះក្នុងឆានែលរបស់ខ្ញុំនោះបែរទៅលើ web application ខ្លាំងអូខេសូមអរគុណយល់ហើយនឹងគ្រប់គ្រងឆានែលរបស់ខ្ញុំបានច្រើនទោះជាអត់មានអ្នកគ្រប់គ្រងច្រើនប៉ុណ្ណាក៏ដោយក៏ខ្ញុំនៅតែបន្តបង្រៀននៅលើឆានែលរបស់ខ្ញុំឲ្យបានដែរអូខេ អញ្ចឹងខ្ញុំនឹងបង្ហាញបច្ចេកបន្តទៀតគឺខ្ញុំនឹងធ្វើកូនស៊ីស្ទឹមតូចមួយគឺມັນអីធំទេគឺតូចមួយទេគឺការកត់ចំណងដៃឡើងទៀតឋានឡើងទៀតហ្នឹងណាតែនេះជាបច្ចេកដែលខ្ញុំធ្វើនៅលើអឺនៅលើអាសាសទេអញ្ចឹងវាមិនទាន់ complete 100% ខ្ញុំយកអា complete វាអត់បានព្រោះខ្ញុំរកថាដឹងបច្ចេកនៅណា complete អញ្ចឹងខ្ញុំមានបច្ចេកនេះគឺអាចថាខ្ទង់ 60% សម្រាប់កូនស៊ីស្ទឹមមួយទៀតនៅលើស៊ីសាខ្ញុំនឹងបន្ថែមមុខងារមួយទៀតគឺ login ហ្នឹងគឺជា login personal ឯអត់មាន create user ទេគឺ login personal អូខេគ្រាន់តែបើកមកទាមទារ password អូខេនៅស៊ីសាខយើងណា ហើយមួយវិញទៀតគឺខ្ញុំនឹងធ្វើឲ្យមានការ restore មានថាយើងអាច create គោលការណ៍បានណា create មួយទៅយើងពេលយើង create គោលការណ៍មួយទៅយើងអាច backup file មួយមកអញ្ចឹង file ហ្នឹងយកមក restore ចូល database ឧទាហរណ៍ថាខ្ញុំចឡងលើ computer ខ្ញុំមួយ ចឡងលើ computer មិត្តភក្តិខ្ញុំមួយទៀត អញ្ចឹងនៅពេលខ្ញុំបង្កើតចំណងដៃបាន កាត់ចំណងដៃហើយក្នុងវិធីមង្គលការណាមួយ បន្ទាប់មកខ្ញុំ backup file ហ្នឹងមួយមក បន្ទាប់មកខ្ញុំយកទៅ restore មានថាយកទៅ restore នៅលើ មួយទៀត ទៅលើ machine មួយទៀត គ្រាន់តែយើង restore តាម window យើងហ្នឹងណា system យើង restore ទៅវានឹងបាន data ដែលយើងបានបញ្ចូលនៅលើ system មួយ computer មួយទៀតហើយ អូខេ ឥឡូវខ្ញុំនឹងបន្ថែមមុខងារនឹងចូលមួយទៀត អញ្ចឹងដល់គ្នា អានេះអត់មានអីច្រើនទេ មានគាត់ថាកត់ចំណងដៃមានបូកលុយ មានរបាយការណ៍អីតែប៉ុណ្្នឹងឯង ចំពោះរបាយការណ៍ស្អីវិញដាក់តាំងខ្ញុំដាក់បើកអញ្ចឹងនៅយូរយើងអូខេចំពោះរបាយការណ៍វាអត់មានអីច្រើនទេគាត់យើងព្រីមរបាយការណ៍អាចជាងសភៅមកហើយចប់ប៉ុណ្ណឹងហើយយើងអាចចូលស៊ីធីងអីបានតិចតួចមកវាអត់មានច្រើនទេតែក្នុងប្រជិកមួយហ្នឹងខ្ញុំនឹងឌីម៉ូឲ្យសពវាថាឌីម៉ូឲ្យសពហ្មងគឺយើងនឹងប្រើប្រាស់ tool ឲ្យបានច្រើននៅក្នុងស៊ីសាប អញ្ចឹងបច្ចេកទូចមែនតែយើងរៀនប្រើឲ្យសពប្រសពធូក្នុងស៊ីសាបបានច្រើនអូខេក្នុងនេះមានការព្រីមចេញក្រៅមានរីផតមានអីអញ្ចឹងណាអញ្ចឹងក្នុងស៊ីសាបមានយើងធ្វើឲ្យមានការ login បានហើយយើងអាចបែកអាប់រីស្តអីទៅកាន់ហ្វាល់តតគ្នាបានមួយទៀតបានយើងធ្វើយ៉ាងទៅ system នឹងអាចប្រើបានហើយយីចាំ 80% ដែលអាចយកទៅប្រើបាន OK, អានឹងសម្រាប់បច្ចេកដែលខ្ញុំកម្រោងនឹងធ្វើនៅលើសិក្សាបន្តពីមេរៀនបេសិកចឹងណាហើយចំពោះមេរៀនបរិបកេសិនខ្ញុំនៅតែបន្តរហូតប៉ុន្តែអាចថ្ងៃខ្លះដាច់ថ្ងៃខ្លះបានចឹងអាចជាស្រ័យផងព្រោះខ្ញុំអាចនឹងល្វល់ទីមួយអាចនឹងអ៊ីនធឺណិតឌីស្លូពេកធ្វើឲ្យខ្ញុំនឹងខ្ញុំអត់បានអាប់ផប់លេខទៅទេ អូខេចឹងជួបគ្នានៅវីដេអូបន្តទៀតគឺវីដេអូបរិញ្ញអូខេ អរគុណសម្រាប់ការតាមដានលើ channel IT School Online ហើយដែលអ្នកដែលមិនទាន់បានចុច subscribe សូមជួយចុច subscribe ហើយអ្នករុញសញ្ញាក៏ដឹងដើម្បីទទួលបានមេរៀនថ្មីៗ